ព្រះអង្គ ព្រះអង្គ មានគ្រូអាចារ្យ
Sambhisa jetyankhanayya vāyā.
Yeah.
สัมปัญญะวานะเอปราปรังกันตังตังไปนังกาปิยะนะตระเจียงนังไปนังกาปิยะนะทำแนวดามไปนังกาปิยะนะสัมปัญ
ឯណេទេសនាសនាណោឯ
Yes, and I may yet be in your stand now.
Amen.
Yeah.
เจนะสวะเทหาตา
Yeah.
สัตแสนแสนดาทานพระตังยังกัญญิกุศลกรรมังกาตาเพียงกิริยาแม่แม่กายเยนวิเจแม่แม่แสนสกตังกาตังยายสันตาสัญญนาหัตเยจะสันตาสัญญนากาตังปัญญาพลังไม่อันสัตเพียงกิริยาแม่แม่กาย
គាយាមគាជាតិថៃពេញបោអរមៃខាងពេញបោអរមៃក្នុងកម្មហារដៅខាងក្នុងកាយវិសាឆ្នាំអាសាញ់ឯនោះហងបារោព្រះពុទ្ធសករាជទេសាសនាទឹកកន្តានីកន្លងទៅហើយបាន2563ឆ្នាំខែកន្លងទៅហើយបាន3ខែថ្ងៃកន្លងទៅហើយបាន1ថ្ងៃថ្ងៃខែឆ្នាំនេះលោកកំណត់ទុកជាអតីតកាលនៃកតេកាលេរីឯពុទ្ធសាសនាកាលដែលនៅមិនទាន់មកដល់នៅសល់2436ឆ្នាំខែនៅសល់9ខែថ្ងៃ8ខែថ្ងៃនៅសល់28ថ្ងៃបច្ចុប្បន្នកាលឯពុទ្ធសាសនកាលក្នុងបច្ចុប្បន្ននេះគឺស្ថិតនៅក្នុងថ្ងៃប្រខួប200ខែស្រាប់ឆ្នាំជូតោសាពុទ្ធសករាជ2564ឆ្នាំថ្ងៃខែឆ្នាំនេះលោកកំណត់ទុកជាបច្ចុប្បន្នកាលបាទគោរពសរីរការទាំង3គឺអតីតបច្ចុប្បន្ននិងអនាគតមុនក្រោយព្រះពុទ្ធសាសនកាលនឹងគ្រប់ក្រុមនឹងគ្រប់ក្រុមព័ន្ធព្រះវសាដោយបរិបូរណ៍សូមឲ្យព្រះពុទ្ធសាសនារុងរឿងចម្រើនសូមឲ្យព្រះពុទ្ធសាសនាចាយទួយទៅពេញសកលលោកសូមឲ្យលោកទាំងមូលបានប្រកបដោយសន្តិភាពព្រះសក្កាមុនីសម្ពុទ្ធង្រាសួស្តីថ្ងៃថ្មីសុខសប្បាយទាំងអស់គ្នា